ស្វាគមន៍មកកាន់ Flash News អន្តរជាតិលោកប្រធានាធិបតីវ្លាឌីមៀពូទីនកំពុងតែរិះរោចផ្លូវប្រើប្រាស់អាវុធនុយក្លេអ៊ែរមែនទែនហើយមើលទៅលោកបានស្នើឲ្យមានច្បាប់ថ្មីដែលបើកផ្លូវឲ្យមានឱកាសកាន់តែច្រើននៅក្នុងការប្រើប្រាស់អាវុធប្រភេទនេះដើម្បីកំទេចសត្រូវដែលលោកគិតថាមានបំណងបៀតបៀនរុស្ស៊ីនោះគណៈស្នើឲ្យមានច្បាប់ថ្មីបែបនេះប្រធានាធិបតីសម្ដីមុតចិត្តហ៊ានរូបនេះបានមានប្រសាសន៍ថារុស្ស៊ីនឹងពិចារណាចាត់ទុកការវាយប្រហារពីរដ្ឋដែលមិនមានអាវុធនុយក្លេអ៊ែរប៉ុន្តែត្រូវគ្រប់គ្រងដោយប្រទេសប្រដាប់ដោយអាវុធប្រភេទនោះថាគឺជាការវាយប្រហាររួមគ្នានៅក្នុងអវ័យដែលអាចត្រូវបានបកស្រាយថាជាការគម្រាមកំហែងដែលអាចឈានទៅដល់ការប្រើប្រាស់អាវុធនុយក្លេអ៊ែរនៅក្នុងសង្គ្រាមនៅអ៊ុយក្រែននៅក្នុងសន្ទរកថាសំខាន់កាលពីយប់ថ្ងៃពុធលោកវ្លាឌីមៀពូទីនបានសង្កត់ធ្ងន់ថារដ្ឋាភិបាលរបស់លោកកំពុងតែពិចារណាផ្លាស់ប្ដូរច្បាប់និងលក្ខខណ្ឌទុកជាមុនជុំវិញការកំណត់ថាតើពេលណាដែលរុស្ស៊ីប្រើប្រាស់អាវុធនុយក្លេអ៊ែរនៅក្នុងឃ្លាំងរបស់ខ្លួនការគូបញ្ជាក់របស់លោកវ្លាឌីមៀពូទីនទំនងជាមានន័យថាឱកាសនៃការប្រើប្រាស់អាវុធនុយក្លេអ៊ែរនៅអ៊ុយក្រែនគឺមានកាន់តែច្រើនទៅហើយអ៊ុយក្រែនគឺជារដ្ឋមិនមានអាវុធនុយក្លេអ៊ែរក៏ប៉ុន្តែទទួលបានការគ្រប់គ្រងផ្នែកយោធាពីមហាអំណាចនុយក្លេអ៊ែរគឺអាមេរិកនិងប្រទេសប្រដាប់ដោយអាវុធនុយក្លេអ៊ែរដទៃទៀតការអត្ថាធិប្បាយរបស់លោកពូទីនធ្វើឡើងនៅពេលដែលទីក្រុងគៀវកំពុងតែស្វាស្វែងរកការយល់ព្រមនៅក្នុងការប្រើប្រាស់មីស៊ីលរយៈចម្ងាយឆ្ងាយរបស់លោកខាងលិចដើម្បីវាយប្រហារលើទីតាំងយោធាជោគកាន់តែជ្រៅនៅក្នុងទឹកដីរុស្ស៊ីការគូបញ្ជាក់របស់លោកពូទីននេះទៀតសោតគឺកើតឡើងស្របពេលដែលលោកប្រធានាធិបតីហ្សេឡែនស្គីកំពុងតែស្ថិតនៅក្នុងទឹកដីអាមេរិកស្រាប់ហើយក្រុងនឹងជួបជាមួយនឹងលោកប្រធានាធិបតីជូបៃដិននៅក្នុងទីក្រុងវ៉ាស៊ីនតោននៅថ្ងៃប្រហ័សជាកន្លែងដែលសំណើរបស់ទីក្រុងគៀវត្រូវបានគេរំពឹងថាជារបៀបវិរៈកម្ពុជានិងគណៈដែលតបអ៊ុយក្រែនកំពុងតែលុកលុយទឹកដីរុស្ស៊ីនៅក្នុងតំបន់ខឺស្របពេលលេចឮថាអាមេរិកនឹងបញ្ជូនជំនួយយោធាចំនួន$375 លានបន្ថែមទៀតទៅឲ្យអ៊ុយក្រែននោះឆ្លើយតបទៅនឹងការលើកឡើងរបស់លោកពូទីនលោកអេនរីយឺម៉ាកនាយកតកាឡៃរបស់លោកហ្សេឡែនស្គីបាននិយាយថារុស្ស៊ីដាក់ដល់ផ្លូវតច្រកអស់អវ័យជាសម្អាងទៀតហើយសល់តែនុយក្លេអ៊ែរដើម្បីបំផិតបំភ័យពិភពលោកតែប៉ុណ្ណោះលោកវ្លាឌីមៀពូទីនក៏បានគម្រាមផងដែរថាក្រោមគោលលទ្ធិនុយក្លេអ៊ែរថ្មីបើទោះបីជាមីស៊ីលធម្មតាក៏ដោយឲ្យតែហោះមកវាយប្រហារទឹកដីរុស្ស៊ីក៏នឹងរួមបញ្ចូលនៅក្នុងសេណារីយ៉ូប្រើប្រាស់អាវុធនុយក្លេអ៊ែរដើម្បីការពារអាយុជីវិតជាដែរអ៊ីស្រាអែលលែងមែនទែនហើយប្រកាសដោយឥតលាក់លៀមថាការវាយប្រហារតាមផ្លូវអាកាសដោយរន្ទះប៉ុន្មានថ្ងៃកន្លងមកនេះគឺជាការត្រៀមសម្រាប់លទ្ធភាពលើកតបថ្មើរជើងចូលកំទេចសម្បុករបស់ក្រុមហេបូឡានៅភាគខាងត្បូងប្រទេសលីប៊ុងគណៈក្រុមនេះបាញ់មីស៊ីលប៉ាឡេស្ទីកលើកដំបូងធ្លាយចិត្តដល់ទីក្រុងទែលអាវីវដែលជាទីក្រុងធំបំផុតរបស់អ៊ីស្រាអែលតើអ្នកមានលឺសម្លេងយន្តហោះចម្បាំងនៅពីលើក្បាលរបស់អ្នកដែរឬទេហើយយើងបានវាយប្រហារពេញមួយថ្ងៃនេះគឺជាសម្ដីរបស់មេតបអ៊ីស្រាអែលគឺលោកហាស៊ីពេលថ្លែងនៅក្បែរព្រំដែនលីប៊ុងលោកមេតបហាស៊ីបានលើកឡើងដែលអត់លាក់លៀមថាប្រតិបត្តិការនេះគឺជាគោលដៅទី2ទី1គឺលទ្ធភាពបញ្ជូនតបទៅលីប៊ុងនិងមួយទៀតគឺដើម្បីបន្តវាយបំបាក់ស្លាប់របស់ក្រុមហេមូឡាដើម្បីធ្វើឲ្យក្រុមនេះចុះខ្សោយកាលពីថ្ងៃពុធម្សិលមិញតែមួយគត់ការវាយប្រហារតាមផ្លូវអាកាសរបស់អ៊ីស្រាអែលបានផ្ដាច់ជីវិតឥតរើសមុខនៅលីប៊ុងរហូតទៅដល់81អ្នកបន្ថែមទៀត
នឹងធ្វើឲ្យមនុស្សជាង300នាក់ទៀតបានរងរបួសកាលពីថ្ងៃពុធម្សិលមិញដដែលក្រុមហេបូឡាបានលើកឡើងថាខ្លួនបានបាញ់មីស៊ីលប៉ាឡេស្ទីនជាលើកដំបូងសម្ដៅទៅលើទីស្នាក់ការកណ្ដាលរបស់ភ្នាក់ងារស៊ើបការសម្ងាត់មូយ៉ាតរបស់អ៊ីស្រាអែលដែលស្ថិតនៅក្បែរទីក្រុងទីលអាវីវក៏ប៉ុន្តែអ៊ីស្រាអែលបានអះអាងថាមីស៊ីលនោះខ្លួនត្រូវបានកំទេចចោលហើយថាវាមានគោលដៅហោះសម្ដៅទៅកាន់តំបន់ជនស៊ីវិលរស់នៅឃើញភាគីទាំងពីរនៅតែបន្តប្រយុទ្ធគ្នាយ៉ាងក្តៅគគុកនិងឮថាអ៊ីស្រាអែលចង់លើកទ័ពថ្មើរជើងចូលលុកលុយភាគខាងត្បូងលីបង់បន្ថែមនោះមេដឹកនាំពិភពលោកបានសម្ដែងក្តីបារម្ភកាន់តែខ្លាំងនៅក្នុងនោះអាមេរិកនិងបណ្ដាសម្ព័ន្ធមិត្តចំនួន10មានដូចជាបារាំងជាដើមបានរួមគ្នាអំពាវនាវឲ្យមានបទជប់បាញ់រយៈពេល21ថ្ងៃនៅតាមព្រំដែនអ៊ីស្រាអែលលីបង់ទៀតផងប៉ុន្តែប្រភពចំនួន3នៃអ៊ីស្រាអែលបានលើកឡើងថាការខិតខំប្រឹងប្រែងសម្រាប់បទជប់បាញ់នេះហាក់បីដូចជាគ្មានពលឺទាល់តែសោះដែលនេះទំនោរជាសពបញ្ជាក់ឲ្យឃើញថាអ៊ីស្រាអែលប្រហែលជាអាចលើកទ័ពចូលលុកលុយលីបង់ដោយចូលលុកលុយតំបន់ហ្គាហ្សាអីចឹងបើទោះបីជាសម្ព័ន្ធមិត្តមានការខាំងខត់យ៉ាងណាក៏មិនស្ដាប់ដែររដ្ឋាភិបាលវៀតណាមបានលើកឡើងនៅក្នុងសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃប្រហោះថាក្រុមហ៊ុន SpaceX របស់បេដាសេដ្ឋី Elon Musk គ្រោងនឹងវិនិយោគចំនួន 15,000 លានដុល្លារនៅក្នុងប្រទេសរបស់ខ្លួនសេចក្តីថ្លែងការណ៍ខាងលើនេះត្រូវបានធ្វើឡើងបន្ទាប់ពីកិច្ចប្រជុំនៅក្នុងទីក្រុង New York រវាងប្រធានាធិបតីវៀតណាមលោក Du Lam និងលោក Lim Hoac អនុប្រធានជាន់ខ្ពស់សម្រាប់ធុរកិច្ចសកលនិងកិច្ចការរដ្ឋាភិបាលរបស់ក្រុមហ៊ុន SpaceX លោក Du Lam បានមានប្រសាសន៍នៅក្នុងសេចក្តីថ្លែងការណ៍នោះថារដ្ឋាភិបាលវៀតណាមកំពុងតែពិចារណាលើសំណើវិនិយោគរបស់ SpaceX លោក Du Lam ក៏បានស្នើឲ្យក្រុមហ៊ុន SpaceX ធ្វើការយ៉ាងស្និទ្ធជាមួយនឹងភាគីពាក់ព័ន្ធនៅក្នុងប្រទេសវៀតណាមវិញផងដែរដើម្បីបញ្ចប់ការត្រៀមរៀបចំការវិនិយោគនេះឲ្យទទួលបានលទ្ធផលដោយប្រសិទ្ធភាពក្រុមហ៊ុន SpaceX ដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកមិនបានឆ្លើយតបភ្លាមៗទេចំពោះសំណើសុំធ្វើការអត្ថាធិប្បាយរបស់ភ្នាក់ងាររបស់ Reuters នោះសូមបញ្ជាក់ថាក្រុមហ៊ុន SpaceX គឺជាក្រុមហ៊ុនផលិតយានអវកាសដែលជាអ្នកផ្តល់សេវាបង្ហោះនិងជាក្រុមហ៊ុនផ្កាយរណបដែលមានទីស្នាក់ការកណ្ដាលនៅរដ្ឋ Texas សហរដ្ឋអាមេរិកប្រព័ន្ធផ្សព្វផ្សាយនៅក្នុងស្រុកនៅជប៉ុនបានចុះផ្សាយនៅថ្ងៃប្រហោះនេះថានាវាចម្បាំងជប៉ុនបានធ្វើដំណើរឆ្លងកាត់ច្រកសមុទ្រតៃវ៉ាន់ជាលើកដំបូងដើម្បីអះអាងនូវសិទ្ធិសេរីភាពនៃការធ្វើដំណើរចរករបស់ខ្លួនមួយសប្តាហ៍បន្ទាប់ពីនាវាផ្ទុកយន្តហោះរបស់ចិនបានធ្វើដំណើរឆ្លងកាត់រវាងកោះជប៉ុនចំនួន2នៅជិតកោះតៃវ៉ាន់អ្នកនាំពាក្យកម្ពុជារបស់រដ្ឋាភិបាលជប៉ុនលោក Yuji Maza បានបដិសេធមិនធ្វើអត្ថាធិប្បាយលើរបាយការណ៍នោះទេក៏ប៉ុន្តែសេចក្តីការនេះលេចមានឡើងគណៈដែរអាមេរិកនិងសម្ព័ន្ធមិត្តកំពុងតែបង្កើនការធ្វើដំណើរឆ្លងកាត់ច្រកសមុទ្រតៃវ៉ាន់ប្រវែង180គីឡូម៉ែត្រដើម្បីពង្រឹងសេរីភាពនៃការធ្វើដំណើរតាមផ្លូវទឹកអន្តរជាតិរហូតធ្វើឲ្យចិនខឹងសម្បាយ៉ាងខ្លាំងនោះប្រព័ន្ធផ្សព្វផ្សាយជប៉ុនជាច្រើនបានចុះផ្សាយថានាវាពិឃាតដែលមានឈ្មោះថា Zazanami បានឆ្លងកាត់ច្រកសមុទ្រតៃវ៉ាន់កាលពីថ្ងៃពុធស្របពេលដំណើរគ្នាជាមួយនឹងនាវាយោធាមកពីអូស្ត្រាលីនិងនូវែលសេឡង់សេចក្តីរាយការណ៍ខាងលើបានចុះផ្សាយផងដែរថាប្រទេសទាំង3គ្រោងនឹងធ្វើសមយុទ្ធរួមគ្នានៅសមុទ្រចិនខាងត្បូងដែលកំពុងតែមានចំនួនបាយខ្ទីផងដែលជាហេតុធ្វើឲ្យចិនផ្ទុះកំហឹងកាន់តែខ្លាំងលើដើមគ្រោះថ្នាក់បានធ្វើឲ្យរកឃើញនៅផលិតផលទីរុមួយចំនួនដែលមានដាក់លក់នៅតាមគេហទំព័រទំនិញដែលមានឈ្មោះថា Lazada និង Shopee បញ្ហានេះត្រូវបានរកឃើញដោយការិយាល័យត្រួតពិនិត្យសុវត្ថិភាពផលិតផលអ្នកប្រើប្រាស់ដែលហៅកាត់ថា CPSO នៅក្នុងនោះមានផលិតផល3ប្រភេទសម្រាប់ទីរុដែលគ្មានសុវត្ថិភាពមានដូចជារទេះរសាររទេះរៀនដើរសម្រាប់ទីរុនិងប្រដាប់ក្មេងលេងជាដើម
សហគ្រាសសហបរិយ Interpress SG បានលើកឡើងនៅថ្ងៃប្រហោះនេះថាផលិតផលសរុបចំនួន23បានទិញពីវេទិកាពាណិជ្ជកម្មអេឡិចត្រូនិកត្រូវបានត្រួតពិនិត្យបន្ទាប់ពីការខិតខំប្រឹងប្រែងតាមដានទីផ្សារនៅក្នុងឆមាសទី1នៃឆ្នាំ2024នៅក្នុងចំណោមនោះគំរូចំនួន15ត្រូវបានគេរកឃើញថាមិនមានសុវត្ថិភាពដោយសារតែវាមិនសមស្របទៅតាមស្តង់ដារសុវត្ថិភាពផលិតផលសម្រាប់ទារកផលិតផលទាំងនោះមានគ្រោះថ្នាក់ដូចជាបាឡុងរឹតអត់តឹងល្អដែលបង្កហានិភ័យនៃការដួលនិងគ្រោះថ្នាក់ខ្លះអាចឈានទៅដល់ការតាក់កទារកផងដែរសូមអរគុណសម្រាប់ការតាមដាន Flash News អន្តរជាតិ